អឺសម្រាប់ខ្ញុំបានត្រឹមអរិយៈពើមួយខែមួយទឹកហើយបងព្រោះឲ្យខ្ញុំសម្ញាក់បានយូរដោយសារខ្ញុំមានបញ្ហាសុខភាពទៅបញ្ហាសុខភាពដល់ឥឡូវយ៉ាងម៉េចឲ្យម្ដងខាងនេះឥឡូវជាដាច់ហើយបងខ្ញុំឥឡូវខ្ញុំបានព្យាយាមហាត់អរិយៈពើមួយខែហើយដើម្បីត្រឹមការហ្វឹកហាត់ដើម្បីត្រឹមប្រកួតនៅនាថ្ងៃទៀតនេះបងអញ្ចឹងសម្រាប់ចំនួនដៃគូថ្មីយ៉ាងនេះដែលធ្លាប់ធ្វើហោដូចទៅពីប្រព័ន្ធប្រទេសដែរបងអឺសម្រាប់ជួបដៃគូថ្មីនេះខ្ញុំអត់ដែលឃើញគាត់មកអឺអត់ដែលឃើញការប្រកួតរបស់គាត់ទេតែខ្ញុំនឹងព្យាយាមទឹកមួយទឹកពីរខ្ញុំស្ទូស្ទាបតែគាត់ល្អអីល្អអីហើយទឹកពីរទឹកបីទឹកបួនខ្ញុំនឹងចូលវាយផ្ដាច់មានផលវិបាកសម្រាប់ចំនួនដៃគូថ្មីចឹងឬក៏ជាធម្មតាហើយសម្រាប់ថ្ងៃអឺសម្រាប់ការជួបដៃគូថ្មីនេះពិបាកបងពួកអីយើងដែលឃើញគាត់វាយចឹងបងចឹងអត់ដឹងគាត់ល្អអីល្អអីចឹងខ្ញុំពិបាកបាត់មកយកកូននេះកលាករដែលគេមកប្រកួតនៅយើងនោះសមត្ថភាពគេយ៉ាងម៉េចដែរគេល្អច្រើនជាងមុនឬក៏យ៉ាងម៉េចដែរអឺសម្រាប់ការកលាករគេមកប្រកួតមួយរយៈនេះគឺគេល្អបងអឺតាមថ្ងៃជួបបើពីជើងថៃគេជាកលាករបែបម៉េចដែរអឺតាមខ្ញុំជួបកលាករថៃគាត់វាយថាគាត់ល្អទាត់គាត់ទាត់ល្អតាទាត់ទេបងអត់សូវបដូរទេអឺសម្រាប់បងបងចូលចិត្តកលាករដើរបែបបុកឬក៏យ៉ាងម៉េចដែរបងអឺសម្រាប់ខ្ញុំចូលចិត្តកលាករឈោវាយបងបើកលាករបុកខ្ញុំរៀងពិបាកវាយបន្តិចដោយសារយើងពិបាកគេមានចំហរឹងយើងហើយយើងគេបុកយើងយើងពិបាកនឹងវាយគេអញ្ចឹងលើកនេះគឺជាជាក់លើការត្រៀមខ្លួនប្រមាណជាង5សប្តាហ៍នេះនឹងធ្វើឲ្យក្រៅសង្វៀនទៅជាល្អយ៉ាងម៉េចដែរអឺសម្រាប់នាថ្ងៃសៅរ៍នេះខ្ញុំនឹងធ្វើឲ្យក្រៅសង្វៀនបងជឿជាក់ចំណឿចិត្តឲ្យនឹងបដិញ្ញាយ៉ាងម៉េចដែរអឺសម្រាប់ខ្ញុំបដិញ្ញា 100% ដើម្បីយកជ័យជំនះបានអឺបងបងសុខមានឱកាសចង់ប្រាប់ឲ្យសិស្សចូលប្រាប់មកលើកទី2ចូលមានក្នុងធៀមហើយបងបាយដែរអាចបង្ហើបចាំតថ្ងៃពុធចាំតថ្ងៃហ្នឹងដឹងបង